លោកចេញឡៃអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ស្ដីទីសូមអញ្ញាធិការក្រុងនិងមន្ត្រីជំនាញពាក់ព័ន្ធចាត់វិធានការជាបន្ទាន់ចំពោះហ្វូងកអនាធិបតីក្នុងទីប្រជុំជនក្រុងទប់ស្កាត់សំណង់រឹងមាំតាមមាត់ស្ទឹងមាត់ប្រឡាយនិងការចិញ្ចឹមសត្វស្វាបង្ហូរលាមកពាសវាលពាសកាលដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋរស់នៅតំបន់នោះលោកអភិបាលខេត្តស្ដីទីលើកឡើងបែបនេះក្នុងឱកាសអញ្ជើញជាអធិបតីក្នុងទីប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តនាព្រឹកថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2022នៅសាលាខេត្តពោធិ៍សាត់បណ្ដាក្រុងស្រុកនិងមន្ត្រីអង្គភាពនានាបានលើកឡើងអំពីការងារពិនិត្យបញ្ជីឈ្មោះបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតសភាជាតិអាណត្តិទី7ឆ្នាំ2023ការរៀបចំការប្រឡងសញ្ញាបត្រទុតិយភូមិនៅថ្ងៃទី5និងទី6ខែធ្នូឆ្នាំ2022ការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពការបង្ក្រាបគ្រឿងញៀនលបែងស៊ីសងគ្រប់ប្រភេទបទល្មើសនេសាទក្នុងបឹងទន្លេសាបការលួចសង់សំណង់រឿងមួយជាថ្មនៅតាមមាត់ស្ទឹងនិងមាត់ប្រឡាយជាដើមដោយឡែកក្រុមហ៊ុនចិញ្ចឹមសត្វស្វានៅភូមិកែមូនីបានបង្ហូរការសំណល់និងលាមកស្វាចូលអូរប្រែកប្រឡាយធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋនិងសត្វពាហនៈដែលរស់នៅជុំវិញតំបន់នោះនៅស្រុកវិលវែងនិងស្រុកភ្នំក្របាញ់នៅតែកើតមានបញ្ហាទំនាស់ដីធ្លីការលួចកាប់ព្រៃដីប្រៃរបស់រដ្ឋធ្វើជាកម្មសិទ្ធិរបស់ខ្លួនប្រជាពលរដ្ឋចូលព្រៃមានការជំងឺក្រញ្ចាញ់ហើយការចាប់វ៉ាក់សាំងការពារជំងឺ COVID-19 សប្តាហ៍ថ្ងៃនេះមានការថយចុះដោយសារប្រជាពលរដ្ឋមិនព្រមមកចាក់រកការលើកឡើងខាងលើនេះលោកចេញឡាញអភិបាលខេត្តស្ដីទីសូមឲ្យអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់មន្ត្រីអង្គភាពជំនាញរួមគ្នាដោះស្រាយដោយផ្អែកទៅលើច្បាប់ការកែឯកសារអត្តសញ្ញាណប័ណ្ណមុននឹងការត្រូវត្រួតពិនិត្យនិងស្រាវជ្រាវសៅបដាឲ្យបានច្បាស់លាស់ជៀសវាងយកទៅប្រើប្រាស់បំភ្លៃការពិនចំពោះហ្វុងកូអនាធិបតីសំណង់តាមមាត់ស្ទឹងមាត់ប្រឡាយនិងការចិញ្ចឹមសត្វស្វាបង្ហូរលាមកដោយគ្មានអាចម្រោះធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋនោះត្រូវតែចាត់វិធានការឲ្យខាងតែបានដាច់ខាត